មកដល់ពេលនេះខ្ញុំបានជិះ MG RX5 នេះអស់រយៈពេលប្រហែលជាមួយខែជាងហើយចឹងខ្ញុំគិតថាដល់ពេលល្មមនេះខ្ញុំអាចចែករំលែកបទពិសោធន៍ទាក់ទងនឹង MG RX5 នេះហើយខ្ញុំក៏មានចំណុចជាច្រើនដែរដែលខ្ញុំចូលចិត្តទាក់ទងនឹងរថយន្តមួយនេះខ្ញុំសូមចាប់ផ្ដើមពីផ្នែកខាងមុខទៅមុនចឹងបើយើងកលេចទៅមើលប៉ាណាផ្នែកខាងមុខហើយនិងផ្នែកខាងក្រោយមើលមកគឺកាចមែនទែនអ្វីដែលខ្ញុំចាប់អារម្មណ៍គឺទៅលើកន្លែងឡាយពណ៌បៃតងនេះដោយសារតែខ្ញុំជិះ MG RX5 Sport Edition ហ្នឹងណាចឹងយើងឃើញឡាយពណ៌បៃតងទាំងមុខចំហៀងឡានហើយនិងខាងក្រោយហើយអ្វីដែលកាន់តែពិសេសរឿងរាល់ពេលយើងបើកទ្វារគឺវានឹងចេញជាឈ្នាន់ឲ្យយើងជន់ឡើងចូលមកដល់ផ្នែកខាងក្នុងខ្ញុំអាចនិយាយបានថាទាំងទ្វារទាំងកៅអីនិងតាប្លូខាងមុខនេះគឺសុទ្ធតែបំពាក់ដោយស្បែកណាជាមួយចង្កូតនេះគេធ្វើរចនាម៉ូដបែបអក្សរ D ជាប្រភេទ electric ឬក៏យើងហៅថាចង្កូតអគ្គិសនីណាចឹងវាទន់ងាយស្រួលក្នុងការបង្វិលឬក៏សម្រាប់អ្នកបើកបរវាងាយស្រួលមែនទែនហើយទំហំអេក្រង់ខាងមុខនេះគឺធំ 12.3 អ៊ីងដែលបង្ហាញព័ត៌មានទូទៅហ្មងនៃអ្នកបើកបរណាឬក៏មួយទៀតយើងអាចចូលទៅមើលថាការចំណាយបើកបររបស់យើងហ្នឹងចំណាយអស់ប៉ុន្មានទៅលើសាំងអីចឹងទៅហើយយើងអាចដឹងតាក់ទងនឹងសម្ពាធកង់ទៀតថាកង់របស់យើងហ្នឹងខណាធូរឬក៏ខណាតឹងពេកធូរពេកអីក៏វាបង្ហាញឲ្យយើងដឹងដែរងាកមកមើលខាងស្ដាំដៃរបស់ខ្ញុំវិញគឺខ្ញុំចូលចិត្តមែនទែនជាមួយនឹងអេក្រង់នេះដែលខ្ញុំចាប់អារម្មណ៍ច្រើនណាស់ណាទៅលើអេក្រង់ infotainment system ឬក៏សម្រាប់ការកំសាន្តនេះនឹងឯងតែក្នុងនោះគឺយើងអាចប្រើប្រាស់ជាមួយនឹង Apple CarPlay ក៏បាន Android Auto ក៏បានហើយប្រកបណាស់យើងមានកាមេរ៉ា360ដែលយើងអាចមើលមកជុំនៃរថយន្តរបស់យើងនៅពេលយើងអាយ៉ែថយក្រោយឬក៏យើងចូលចំណតចេញពីចំណតអីក៏យើងងាយស្រួលមើលទៅលើឧបសគ្គមួយជុំនៃរថយន្តរបស់យើងដែរអញ្ចឹងក្រៅពីហ្នឹងយើងអាចសេរីដូចជា setting មួយចំនួននៃរថយន្តរបស់យើងឬក៏យើងអាចធ្វើការសេរីម៉ាស៊ីនត្រជាក់នៅពេលសេរីម៉ាស៊ីនត្រជាក់នេះគឺយើងអាចសេរីដាច់ដោយឡែកណាខាងតកងផ្សេងខាងអ្នកអង្គុយនោះក៏យើងអាចសេរីបានផ្សេងដែរមកខាងក្រៅបន្តិចគឺយើងមានចង្កឹះលេខប្រភេទ electric ឬក៏ប្រភេទអគ្គិសនីដូចគ្នាងាយស្រួលក្នុងការវាយចូលលេខណាអាយ៉ែដាក់ D ឬក៏ Sport អីចឹងទៅហើយនៅក្នុងក្រុងភាគច្រើនខ្ញុំចូលចិត្តបើកជាមួយនឹង Drive Mode ធម្មតាប៉ុន្តែបើយើងចុះខេត្តយើងចង់បានចង្កូតរាងតឹងបន្តិចយើងអាចប្រើប្រាស់ជាមួយនឹង Sport Mode បានមកផ្នែកខាងក្រោមនេះគឺយើងមានហ្វ្រាំងដៃដែលយើងអាចខ្ទាស់ឡើងទៅដើម្បីដាក់ហ្វ្រាំងដៃឬក៏យើងជន់ហ្វ្រាំងបន្តិចរុញចុះក្រោមទៅដោះហ្វ្រាំងដៃវិញក្រោមបន្តិចហ្នឹងគឺយើងមាន auto hold ងាយស្រួលនៅពេលយើងឈប់ stop អីចឹងណាយើងអត់ចាំបាច់ដាក់ពេលឬក៏ផាកទេយើងអាច hold តិចទៅនៅពេលយើងជន់ហ្គាគឺវានឹងទៅមុខទៀតតែម្ដងហើយក្នុងនេះក៏យើងអាចបើកក្លុបខាងក្រោយដែរដោយចុចប៊ូតុងនេះទៅគឺវានឹងបើកក្លុបខាងក្រោយឲ្យយើងប៉ុន្តែក៏យើងអាចប្រើប្រាស់សោដែរអញ្ចឹងយើងប្រើសោក្នុងការបិទពីចម្ងាយក៏បានឬក៏បើកពីចម្ងាយក៏បានកន្លែងតនេះយើងមាន cup holder សម្រាប់ដាក់ទឹកអីនឹងឯងហើយកាន់តែពិសេសបើយើងមានទូរស័ព្ទដែលយើង support ជាមួយនឹងការសាកឥតខ្សែយើងអាចដាក់ទូរស័ព្ទយើងទៅក៏សាកដែរហើយកន្លែងតនេះគឺយើងអាចដាក់អីវ៉ាន់អីបានច្រើនមែនទែនអញ្ចឹងយើងអាចដាក់ក្នុងនេះបានហើយកៅអីតកងហើយនិងកៅអីអ្នកអង្គុយនៅផ្នែកខាងមុខនេះគឺសុទ្ធតែកៅអីប្រភេទអូតូដែលយើងអាចប្រើប្រាស់ motor រុញណារុញទៅមុខទៅក្រោយឬក៏ឡើងចុះសេរីអីតាមនឹងងាយមែនទែនអូមួយទៀតនៅពេលខ្ញុំបើកបោកគឺគេមាន cruise control អញ្ចឹងយើងអាចកំណត់ល្បឿនឲ្យវាបើកយល់ថាយើងកំណត់40ឬក៏50គឺវាថេរហូតអញ្ចឹងណាងាយស្រួលនៅពេលយើងបើកផ្លូវល្បឿនលឿនឬក៏ផ្លូវណាដែលទលាយយើងអត់បាច់ជន់ហ្គេយើងកងយើងត្រៀមតកងហ្វ្រាំងទៅជាការស្រេចហើយអញ្ចឹង cruise control ក៏ខ្ញុំប្រើញឹកញាប់ដែរនៅពេលខ្ញុំចុះខេត្តដោយសារតាយើងអត់សូវរយជើងដំបូង color នេះគេឲ្យឈ្មោះថា panoramic sunroof ដែលខ្ញុំអាចបើកបាន2តង់ហើយយើងបើកមកគឺទលាយស្រឡះល្អមែនទែនហើយខ្ញុំសាកបើកសិនចឹងនៅពេលបើកបងប្អូននឹងឃើញដំបូងនេះគឺវាបើកហើយប៉ុន្តែយើងអាចបើកបានមួយតង់ទៀតចឹងមួយតង់ទៀតគឺយើងបើកកញ្ចក់ហ្មងនេះគឺខ្ញុំបើកតែផ្ទៃខាងក្រោយទេដែលយើងនៅកញ្ចក់មួយស្រទាប់ទៀតណាប៉ុន្តែបើយើងបើកមួយតង់ទៀតគឺវាទលាយយើងអាចងើបឈរឲ្យបានចឹងទៅទៅឯផ្នែកខាងក្រោយនេះគេមានម៉ាស៊ីនត្រជាក់2ដាច់ដោយឡែកហើយបើយើងអង្គុយ3នាក់ខាងក្រោយនេះគឺអាចនិយាយបានថាវាទលាយណាតែបើយើងអង្គុយតែ2នាក់បងប្អូនអាចទានេះចុះមកយើងអាចធ្វើជា armrest ក៏បានឬក៏យើងអាចដាក់ទឹកដាក់អីក៏បានដែរអេមែនទែនបទពិសោធន៍ខ្ញុំជាមួយនឹង MG RX5 Sport Edition នៅពេលខ្ញុំឡើងបើកភ្លាមគឺខ្ញុំសង្កេតឃើញថាចង្កូតវាទន់ហើយមួយវិញទៀតសំឡេងក៏វាអត់មានជាសំឡេងរំខានពីខាងក្រៅខ្លាំងដែរវា sound proof ណាហើយតើតើកម្លាំងម៉ាស៊ីនរបស់វាក៏វាជន់ទៅស្ទុះដែរដោយសារតែម៉ាស៊ីនវា turbo 1.5 លីត្រជាមួយនឹងកម្លាំងដល់ទៅ171 horsepower ហើយកម្លាំងរមួលរបស់វាគឺ275 Newton m ពេលខ្ញុំទិញគេមានការថែមជូនច្រើនដូចជាកម្រាលជើងស្លាកលេខប្រភេទវែងហើយគេមានការធានាដល់ទៅ5ឆ្នាំឬក៏ស្មើនឹង150,000គីឡូម៉ែត្រ MG ថែមទាំងមានសាខានិងមជ្ឈមណ្ឌលថែទាំនិងជួសជុលដល់ទៅ4ទីតាំងផ្សេងគ្នាដូចជា MG ទឹកថ្លា MG ផ្លូវ60ម៉ែត្រនិង Service Center ផ្លូវ50ម៉ែត្រហើយ MG សាខាសៀមរាបហើយនិង MG សាខាបាត់ដំបង។